សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺខ្ញុំលើកយកច្បាប់អូមមកនិយាយនេះគឺរោគ animation នៃចរន្តហូរឆ្លងកាត់ register បើយើងក្លិចមើលច្បាប់អូមតង់ស្យុង v ស្មើនឹង re register r ស្មើនឹង v ចាយ e ចំណែកចរន្ត e ស្មើនឹង v ចាយ r អញ្ចឹងបើយើងមើលតាមរូបមន្តនេះក្នុងលក្ខណ្ឌបើយើងនិយាយអំពីចរន្តដែល anime តាក់ទងជាមួយនឹងចរន្តនេះបើសិនមកតង់ស្យុងថេបើសិនណា register កាន់តែធំនោះចរន្តហូរឆ្លងកាត់គឺកាន់តែតូចបើសិនមក register កាន់តែតូចវិញនោះចរន្តហូរឆ្លងកាត់គឺបានកាន់តែធំអូខេអញ្ចឹងនេះគឺបើសិនមកយើង apply តង់ស្យុង 5V តង់ស្យុងវាថេហើយយើងឃើញថាចរន្តឃើញហូរខាងនេះលឿនជាងហើយខាងនេះយឺតជាងអត់បើសិនមកយើងមើលជាខ្នាតមីលីអំពែរខាងនេះបាន50មីលីអំពែរចំណែកឯចរន្តហូរខាងនេះគឺបានត្រឹមតែ5មីលីអំពែរហេតុអីបើយើងមើលតាមច្បាប់អូមមិញយើងដឹងថាបើសិនមក register កាន់តែធំចរន្តហូរឆ្លងកាត់គឺកាន់តែតូចចំណែកឯ register កាន់តែតូចចរន្តហូរកាត់គឺកាន់តែធំភាសាចរន្តគឺជាគ្រឿងសម្រាប់លីមីតចរន្តហូរឆ្លងកាត់អញ្ចឹងយើងឃើញថាកន្លែងនេះ register 100 ohm គឺវាហូរបានត្រឹមហូរបាន550មីលីអំពែរចំណែកឯកន្លែងនេះគឺ1គីឡូអូមអញ្ចឹងយើងឃើញថាចរន្តហូរឆ្លងកាត់វាគឺបានត្រឹមតែ5មីលីអំពែរទេឥឡូវបើសិនមកខ្ញុំដាក់តម្លៃ register ស្មើគ្នាឥឡូវខ្ញុំដាក់1000ស្មើនឹង1000ស្មើនឹង1គីឡូអូមដែរអូខេអញ្ចឹងយើងឃើញចរន្តគឺវាហូរស្មើគ្នាឃើញអត់គឺ5មីលីអំពែរដូចគ្នាបើសិនបើយើងដាក់register ខាងទូចវិញអញ្ចឹងយើងដាក់ត្រឹម100វិញអញ្ចឹងយើងឃើញកន្លែងនេះគឺវាហូរ50មីលីអំពែរវិញបើសិនបើយើងដាក់ទូចដូចគ្នាគឺយើងដាក់ត្រឹម100ដូចគ្នាអញ្ចឹងយើងឃើញចរន្តគឺហូរ50មីលីអំពែរដូចគ្នាអញ្ចឹងបើសិនបើយើងដាក់កាន់តែធំនោះចរន្តវាហូរបានកាន់តែតូចអញ្ចឹងយើងដាក់10គីឡូវាហូរខ្នាត500មីលីអំពែរស្ទើរតែគ្មានចរន្តហូរឆ្លងកាត់នេះប្រសិនបើយើងដាក់ដូចគ្នា10គីឡូអូមដូចគ្នាអញ្ចឹងវាហូរប៉ុណ្ណឹងហើយយើងឃើញថាចរន្តប៉ុណ្ណឹងប្រសិនបើយើងបដូរតម្លៃតង់ស្យុងវិញនេះប្រសិនបើយើងសិក្សាពីតង់ស្យុងប្រសិនបើយើងដាក់តង់ស្យុងធំវិញអញ្ចឹងប្រសិនបើតង់ស្យុងធំនោះចរន្តក៏វាហូរធំដែរយើងដាក់ដូចគ្នា10គីឡូដដែលគឺវាហូរ500មីក្រូអំពែរអញ្ចឹងបើសិនបើយើងដាក់24វ៉ុលអូខេអញ្ចឹងឃើញចរន្តក៏វាកើនដែរបើសិនបើតង់ស្យុងកើននោះចរន្តក៏វាហូរឆ្លងកាត់ register កើនដែរមានន័យថា register គឺជាគ្រឿងមួយដែលជាអ្នករាំងស្ទះចរន្តប៉ុន្តែតង់ស្យុងជាអ្នករុញចរន្តឲ្យហូរឆ្លងកាត់អញ្ចឹងដូចខ្ញុំឆែកបង្ហាញរូបនេះមួយអូមឡរូបនេះអ្នកទាំងអស់គ្នាប្រហែលជាឧស្សាហ៍ឃើញហើយតាក់ទងជាមួយនឹងគេដាក់នេះគឺគេដាក់តំណាងយើងឃើញថាតង់ស្យុងគឺជាអ្នករុញចរន្តប៉ុន្តែ register គឺជាអ្នកច្បាច់រាំងស្ទះចរន្តមិនឲ្យទៅប្រសិនបើ register កាន់តែខ្លាំងនោះចរន្តហូរឆ្លងកាត់គឺបានកាន់តែទៀតប៉ុន្តែប្រសិនបើតង់ស្យុងកាន់តែខ្ពស់ជាអ្នករុញអំពែទៅខ្លាំងវិញអញ្ចឹងវាសមមាត្រគ្នាដែរដែលយើងនិយាយពីតាមរូបមន្តប៉ះសិនមកយើងឃើញថាប៉ះសិនមកគេដាក់ air កាន់តែធំហើយប៉ះសិនមក wall កាន់តែធំដែរអញ្ចឹងចរន្តគឺវាកាន់តែកើនតែប៉ុន្តែប៉ះសិនមកតង់ខ្ញុំរក្សាដដា register គេដាក់កាន់តែធំនោះ
chọn hố trong các cứ ban cần đặt vận tải và sân bay dân đã register fit với hai và sân bay dân đã tăng trong cần đặt thông với chọn hố cần đặt năng với là nhóm sạc và can tăng trong tiệt nhóm đã học sắp buồn ở lại dân mơ là đấy cứ và sân bay dân phải buồn vó cứ hơn hà phi cho buồn miliam bè cho và sân bay dân đã học sắp buồn mình học sắp buồn vô để apply mà khơi chọn cứ bị cản cứ bán và muối chuyện buồn và sân bay dân đã học buồn mà rối mà phải bầm bầy vô rồi mình này cứ khơi về cản tất cả này ok trong video này còn tại nhóm trong hàng anime này chọn hội trong các register ai nhận đọc như do tại tôi nhiều mỗi năng cho bạn ổn bao quần.